OK សួស្តីអ្នកទាំងអស់គ្នាវិលមកជួបខ្ញុំបានទៀតហើយពី Channel Video KH Channel ហ្នឹងហើយអ្នកទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំចង់បង្ហាញទៅដល់អ្នកទាំងអស់គ្នារបៀបប្រើប្រាស់ iMovie មួយទៀតហើយប៉ុន្តែថ្ងៃនេះគឺគ្រាន់តែចង់បង្ហាញជាសំឡេង effect ឬក៏ sound effect របស់ iMovie ហើយលោកថាអ្នកទាំងអស់គ្នាមិនទាន់ចេះនៅជាលក្ខណៈសំឡេង iMovie សំឡេង sound effect ហ្នឹងហើយអ្នកទាំងអស់គ្នាហើយសូមជម្រាបអ្នកទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នាបានចូលមើលថ្មីកុំភ្លេចជួយចុច Subscribe មួយផងហ្នឹងហើយអ្នកទាំងអស់គ្នាឥឡូវកុំឲ្យខាតពេលអ្នកទាំងអស់គ្នាយូរយើងចូលទៅក្នុង iMovie តែម្ដងគឺសម្រាប់កម្មវិធីនេះគឺបើតាមចិត្តរបស់ខ្ញុំគឺវាស្រួលមែនតើវាស្រួលកាត់មែនតើអញ្ចឹងជាលក្ខណៈនេះយើង download ហើយយើងយកអាកន្លែង create project នឹងមកអានេះគឺជាលក្ខណៈ trailer ជាលក្ខណៈ movie ដូចខ្ញុំបានប្រាប់ពីវីដេអូមុនអញ្ចឹងអ្នកទាំងអស់គ្នាឥឡូវនេះគឺយើង send call វាមកនេះយើងយកវីដេអូមកយើង thích វាមកហើយយើងចុចសាកយើងដាក់សាកមើលអ្នកនរគ្នាអូខេឥឡូវយើងនេះយើងចង់យកវីដេអូនេះយើងយក create movie តែម្ដងយើងបិទសំឡេងសិនមកនេះហើយសម្រាប់សំឡេង effect នេះអញ្ចឹងអ្នកនរគ្នាបើគាត់ជាចង់បានហើយសំឡេង effect ជាលក្ខណៈសើចជាលក្ខណៈផ្ទះដៃជាលក្ខណៈក្មេងយំឬក៏កែបយំឬក៏មករងាវអីហ្នឹងគឺវាមានច្រើនអញ្ចឹងគឺខ្ញុំចង់ប្រាប់មួយទៀតគឺបើសិនជាយើងថតបញ្ឈរគឺវាអត់នេះទេគឺវាអត់ support ទេអ្នកនរគ្នាខ្ញុំអត់ច្បាស់ដែរបើថតបញ្ឈរអញ្ចឹងអត់ច្បាស់ទេតើតែយើងថតផ្ដេកបានវា support ពេលយើងដាក់ទៅក្នុង YouTube ទៅគឺវាមានលក្ខណៈពេញតែម្ដងប៉ុន្តែបើសិនយើងថតបញ្ឈរគឺវាអត់ទទួលវាឃើញមួយកណាត់អត់មួយកណាត់អញ្ចឹងណាអ្នកទាំងអស់គ្នាខ្ញុំប្រាប់ទៅដល់អ្នកទាំងអស់គ្នាប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាចេះថតបញ្ឈរដាក់កាត់តនៅក្នុង iMovie កើតអ្នកទាំងអស់គ្នាប្រាប់ខ្ញុំផងហ្នឹងហើយអ្នកទាំងអស់គ្នាឥឡូវយើងយកលក្ខណៈជា sound effect នេះមកនេះគឺវាមានច្រើនណាគឺលក្ខណៈនេះវីដេអូ photo album នេះ audio នេះជាកន្លែង audio នេះគឺ sound track មកទេអ្នកនរគ្នាខ្ញុំមិនសូវចេះដែរនេះយើងចង់ download មកគឺវាមានច្រើនហើយយើងពេញចិត្តនៅសំឡេងមួយណាឬក៏sound មួយណាយើងយកមកនេះ iMusic គឺយកពីនៅក្នុងបទភ្លេងរបស់យើងដែលនៅក្នុងplaylist របស់យើងនៅក្នុងបទភ្លេងរបស់យើងណាអ្នកនរគ្នានេះជាលក្ខណៈ sound effect នេះឃើញអ្នកនរគ្នាបើសិនជាយើងចង់នេះគឺជីកង់នេះគឺថតឥឡូវបើសិនជាយើងចង់បាននេះចង់បានយើងបូកមកយើងចង់ដាក់នៅកន្លែងណាយើងចុចលើហ្នឹងមកនេះយើងចង់ដាក់នៅកន្លែងណាក៏បានសម្រាប់លើយើងទាំងអស់គ្នាឃើញអត់អ្នកទាំងអស់គ្នាអញ្ចឹងគឺវាមួយយ៉ាងដែរសម្រាប់យើងដែលជាលក្ខណៈចង់ជាលក្ខណៈវីដេអូ funny លក្ខណៈកំ pl ែងអញ្ចឹងយើងអាចបូកចូលសំឡេង effect ហ្នឹងគឺវាបានកាន់តែមានភាពតាក់ទាញនៅក្នុង channel របស់យើងហ្នឹងហើយអ្នកនរគ្នាឬក៏នៅក្នុង page អីយើងចង់ជាលក្ខណៈ troll លក្ខណៈបែបកំ pl ែងវីដេអូបែបកំ pl ែងអីយើងអាចដាក់បាននេះជាកាមេរ៉ានេះជា voice over នេះគឺយើងនេះអាច record សំឡេងស្រាប់ឥឡូវយើងដាក់នេះយើង
នេះ recording in នេះ record អ្នកទាំងអស់គ្នាឃើញអត់អញ្ចឹងយើង record នៅសំឡេងណាយើងចង់និយាយដាក់នៅក្នុងវីដេអូហ្នឹងក៏អាចកើតអញ្ចឹងអ្នកទាំងអស់គ្នាឥឡូវយើង stop វាមកនេះបើសិនជាយើងចង់accept ចង់បានសំឡេងហ្នឹងយើងយក accept ហ្នឹងមកនេះ review អានេះ retake នេះ single នេះលុបសំឡេងចោលហ្នឹងហើយអ្នកនរគ្នាគឺវាមានលក្ខណៈច្រើនមែនទែនហើយខ្ញុំបានរៀបរាប់ពីវីដេអូមុនអញ្ចឹងគឺខ្ញុំបាននិយាយដែរប៉ុន្តែបើសិនជាអ្នកនរគ្នាមិនទាន់បានមើលទេសូមចូលទៅមើលនៅក្នុងពីរបៀបប្រើប្រាស់ខ្ញុំបានប្រាប់ច្រើនជាងហ្នឹងហើយអ្នកនរគ្នាឥឡូវនេះយើងអាចសបវាមកឃើញអត់អ្នកនរគ្នាគឺវាមានច្រើនមែនតើសម្រាប់យើងណា record អ្នកនរគ្នាសំឡេងឃើញអត់អ្នកនរគ្នាយើងចង់បូកសំឡេងចូលក៏វាបានហើយដូចខ្ញុំប្រាប់អញ្ចឹងអ្នកនរគ្នាយើងថតប្តីកុំថតបញ្ចូលវាអត់ support ទេឃើញអត់វាអានេះខ្ញុំថតបញ្ចូលអញ្ចឹងវាដាច់ភ្នែកដាច់ខ្លួនប៉ុន្តែវីដេអូនឹងពេញទេអូខេឥឡូវយើងចង់ create អីដូចខ្ញុំប្រាប់អញ្ចឹងខ្ញុំបានប្រាប់អ្នកទាំងអស់គ្នាម្ដងហើយចង់ save វីដេអូយើងគ្រាន់តែចុចកន្លែង save វីដេអូហ្នឹងមកនេះវាមាន quality របស់វា quality វីដេអូរបស់វាអញ្ចឹងរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងសម្រាប់ប្រាប់អ្នកទាំងអស់គ្នាពីកម្មវិធី iMovie គឺវាមានលក្ខណៈល្អប្រសើរពិតមែនអូខេឥឡូវរបស់ខ្ញុំការចែករំលែករបស់ខ្ញុំគឺមានតែប៉ុណ្្នឹងអរគុណដល់ការចូលរួមទស្សនាកុំភ្លេចជួយ subscribe ហើយចុចសញ្ញាកណ្ដឹងផងជួបគ្នានៅវីដេអូក្រោយអូខេបាយបាយ